ន់ភ្ជុំបិណ្ឌគឺជាបន់មួយដែលធំជាងគេនៅក្នុងចំណោមពិធីបន់ទាំងអស់ចំពោះអ្នកកាន់ព្រះពុទ្ធសាសនាជារៀងរាល់ឆ្នាំនៅពេលដល់ថ្ងៃខែដែលត្រូវប្រារព្ធពិធីបន់ភ្ជុំបិណ្ឌគ្រប់បងប្អូនកូនចៅសាច់ញាតិសន្តានទាំងអស់ទោះនៅទីជិតឬទីឆ្ងាយតែងតែធ្វើដំណើរទៅជួបជុំជាពិសេសឪពុកម្ដាយនៅស្រុកកំណើតដើម្បីរៀបចំម្ហូបអាហារបាយសម្លចង្ហាន់យកទៅប្រគេនព្រះសង្ឃដែលគង់នៅវត្តអារាមទាំងនេះគឺជាទម្លាប់មួយដែលគេនិយមធ្វើតតគ្នារបស់ជនជាតិខ្មែរជាយូរមកហើយបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌឆ្នាំ2020នេះប្រព្រឹត្តទៅចាប់ពីថ្ងៃ1រោចដល់14រោចខែភទ្របទត្រូវនឹងថ្ងៃទី3ដល់ថ្ងៃទី18ខែកញ្ញាឆ្នាំ2020ពិធីសំខាន់ក្នុងពេលបុណ្យភ្ជុំបិណ្ឌមានដូចជាពិធីសូត្រមន្តបង្សកូលបោះបាយបិណ្ឌជាដើមបុណ្យភ្ជុំបិណ្ឌកាលដើមឡើយធ្វើរយៈពេល3ខែគឺ90ថ្ងៃដោយគិតតាំងពីថ្ងៃចូលព្រះវស្សារហូតដល់ថ្ងៃចេញព្រះវស្សាប៉ុន្តែរហូតមកដល់បច្ចុប្បន្នបុណ្យភ្ជុំបិណ្ឌត្រូវកាត់បន្ថយនៅសល់ត្រឹមតែ15ថ្ងៃប៉ុណ្ណោះព្រោះដោយសារពេលវេលាមិនអំណោយផលអ្នកស្រុកអ្នកភូមិមានញឹកខ្លាំងក្នុងមុខរបរដូច្នេះត្រូវកាត់បន្ថយឲ្យខ្លីទៅវិញខ្ញុំប្រកាសណាទូព្រះបង្គំសូមគោរពនមស្ការសម្តេចព្រះសង្ឃគរាជសម្តេចព្រះសង្ឃនាយកទាំងពីរគណៈជាទីគោរពសក្ការៈវត្តលង្កាមានការចាត់ចែងតាមលំដាប់វេនមានន័យថាព្រះសង្ឃដែលគង់នៅក្នុងវត្តមានចំនួន7200អង្គក៏ប៉ុន្តែដោយសារការរៀបចំនិងការទទួលផ្ត់របស់ញាតិញោមហ្នឹងសូត្រមន្តមានមួយដំណាក់កាលមានន័យថាការចាត់ចែងនៅវេនសូត្រមន្តពេលល្ងាចគឺទទួលបានត្រឹមតែ21ទៅ22អង្គនឹងក្នុងមួយវេនចំណែកដល់ពេលចង្ហាន់ដល់ពេលចង្ហាន់ទាំងព្រឹកទាំងថ្ងៃត្រង់គឺទទួលរួមទាំង200អង្គតែម្ដងហ្នឹងគឺទទួលរួមមានន័យថាมันមានការបែងចែកតាមវេនសម្រាប់ឆាន់ទីព្រោះចង្ហាន់ហ្នឹងទី1គឺចាត់ចែងទៅលើប្រសងចង្ហាន់ទាំងអស់នៅពេលដែលម៉ោង10កន្លះហ្នឹងវាយរកៀងមកផាត់ឲ្យគេបន្តិចហើយឆាន់ហ្នឹងឆាន់ទាំងអស់បន្ទាប់មកបន្ទាប់ពីប្រសងមានផែនមួយទៀតគឺញាតិញោមដែលជាអ្នកឧបត្ថម្ភកម្មវិធីហ្នឹងនិងញាតិញោមដែលមកចូលរួមហ្នឹងជាវគ្គទី2ដល់វគ្គទី3ក្មេងខ្មាងក្មេងខ្មាងដែលជួយខ្នះខ្នែងការងារហ្នឹងគឺគាត់បន្ទាប់ពីជួយកិច្ចការងារអស់គាត់ត្រូវប្រមូលមកជុំមកសាទៀតហើយចង្ហាន់ដែលសល់មកផ្នែកទៀតហ្នឹងគឺយកទៅឧបត្ថម្ភនៅមន្ទីរពេទ្យជារៀងរាល់ឆ្នាំគឺមន្ទីរពេទ្យកាលម៉ែតតែងតែយកឆ្នាំងយកសម្រាប់ដាក់ហ្នឹងមកប្រចាំការនៅវត្តហ្នឹងតែម្ដងរាល់ម្ហូបណាដែលអាចຕົកបានដូចជាខដូចជាករីអីចាក់ຕົកយកទៅហើយពេលថ្ងៃហ្នឹងគាត់ហូបអត់គាត់អាចຕົកដល់ល្ងាចទៀតហ្នឹងជារៀងរាល់ឆ្នាំហ្មងក្នុងវត្តលង្កាចាត់ចែងអញ្ចឹងបុណ្យភ្ជុំបិណ្ឌមានអត្ថន័យធំធេងណាស់សម្រាប់ពុទ្ធបរិស័ទខ្មែរយើងព្រោះបុណ្យភ្ជុំបិណ្ឌនេះធ្វើឡើងដើម្បីឧទ្ទិសថ្វាយដល់វិញ្ញាណក្ខន្ធបុព្វបុរសយេតកាទាំង7សណ្ដានដែលបានចែកឋានទៅកើតជាប្រែតនរុឬក៏សភាវៈផ្សេងផ្សេងមួយវិញទៀតនោះបុណ្យភ្ជុំបិណ្ឌជាបុណ្យជួបជុំបងប្អូនញាតិភៅគ្រប់ទិសទីសម្ដែងនៅសេចក្ដីសាទររីករាយគ្រប់គ្រប់គ្នានិងអ្វីដែលសំខាន់នោះកាលណាមនុស្សយើងមានសទ្ធាជ្រះថ្លាក្នុងព្រះធម៌ក្នុងការធ្វើបុណ្យធ្វើទាននោះវាជាបច្ច័យមួយជួយធ្វើឲ្យមនុស្សយើងមានចិត្តស្ងប់រំលោះនៅភាពសៅមងគ្រប់គ្រប់គ្នានៅក្មេងគួរតែធ្វើបុណ្យតនខែភ្លឺអញ្ចឹងហើយយើងត្រូវតែយល់អំពីវប្បធម៌របស់យើងថាមកភ្ជុំបិណ្ឌវាយើងត្រូវមានដូចជាបាច់ការឬក៏ចង្ហាន់ហើយស្លាដកផ្សេងផ្សេងយើងមានជីដូនជីតាឬមួយយន្តការតែអំពីសណ្ដានគាត់បានចែកឋានទៅចង់ឲ្យទៅផលបុណ្យជូនទៅដល់គាត់យើងនៅតែកន្លែងធ្វើការមកតែធ្វើការមកតែចង់វារៀង stress ដែរដល់ពេលបែរមកធ្វើបុណ្យអញ្ចឹងទៅវាធ្វើឲ្យយើងមានអារម្មណ៍ថាជ្រះថ្លាសុបាយហើយវាហាមមកទៅបាត់ទុកកង្វល់អីទាំងអស់អញ្ចឹងណាបង